Well, I gave you all my love and I gave you. ស្រីថ្ងៃនេះយើងបានមកលេងវាយោរីសតខេត្តកំពតថ្ងៃនេះខ្ញុំសូមណែនាំកន្លែងដ៏ថ្មីស្រឡាំងមួយក្នុងខេត្តកំពតដែលជារីសតមានហាងកាហ្វេនៅជាប់នឹងចង្កេះភ្នំនិងមានចំការពាត់ជុំវិញអ្វីដែលពិសេសវាយោមានអាងហែលទឹកដ៏ធំដែលអាចឲ្យភ្ញៀវហែលលេងកំសាន្តនិងមើលថ្ងៃលិចជាមួយទេសភាពសមុទ្រកែបដាច់កន្ទុយភ្នែកនិងរីករាយជាមួយបរិយាកាសបរិសុទ្ធបន្ថែមពីនោះក៏មានកន្លែងថតរូបស្អាតស្អាតនិងកន្លែងអង្គុយជាច្រើនសម្រាប់ទទួលភ្ញៀវផងដែរហើយនៅខាងក្នុងវាយោមានជា restaurant ធំទូលាយសម្រាប់អ្នកទាំងអស់គ្នាកំងអាហារញ៉ាំនិងមានបន្ទប់ karaoke សម្រាប់ភ្ញៀវច្រៀងរាំលេងកំសាន្តលក្ខណៈពិសេសមួយទៀត resort ក៏មានរៀបចំអាហារនៅមាត់អាងទឹកបែប romantic និងរៀបចំបន្ទប់ឲ្យមានសោភ័ណភាពស្រស់ស្អាតសម្រាប់ភ្ញៀវដែលចង់ទៅបែប honeymoonពីកាសធាតពេលព្រឹកព្រលឹមវិញគឺត្រជាក់ខ្លាំងហើយក៏មានអ័ព្ទដែលធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយជាមួយនឹងធម្មជាតិ Veayo Glamping Resort មានទីតាំងស្ថិតនៅភូមិកូនសัตว์ឃុំកូនសัตว์ស្រុកទឹកឈូខេត្តកំពតចំពោះបន្ទប់ស្នាក់នៅវិញគឺមានអនាម័យកាដិកោស្អាតធំទូលាយគួរឲ្យចាប់អារម្មណ៍Gonna hit the ground Veayo Resort មានប្រភេទបន្ទប់ក្រែ1និងក្រែ2សម្រាប់ក្រែ1គឺយើងអាចគេងបានគ្នា2នាក់ក្រែ2អាចគេងបាន4នាក់ហើយតម្លៃទាំង2គឺរួមបញ្ចូលជាមួយនឹងអាហារពេលព្រឹករួចជាស្រេច Veayo Resort ក៏មានកន្លែងសម្រាប់ភ្ញៀវដែលគាត់ចង់ទៅបោះតង់ដែលមានបន្ទប់ទឹកស្អាតនិងមានអនាម័យសម្រាប់អ្នកទាំងអស់គ្នាដែលចង់ទៅគេងលេងសម្រាប់លំហែកាយអាចតាក់ទងទៅកាន់ Page Veayo Glamping Resort បានអរគុណសម្រាប់ការទស្សនាវីដេអូនេះ